សម្រាប់លុកអ្នកកោតឆ្នាំជូតឆ្នាំជូតពងទេវតាប្រុសធាតទឹកសាកំណើតនៅក្នុងថ្ងៃអាទិត្យសរៃសុវស្ដីធ្លាក់ពីក្បាលរបស់ប្រប្រំឆ្នាំជូតមូលពលឹងនៅដើមចែកនិងដើមដងដូច្នេះនៅផ្ទះមុខផ្ទះដោយក្រោយផ្ទះក៏ដោយគួរតែមានដាំដាំដងនិងដើមចែកខ្លះដើម្បីឲ្យមានសរៃសុវស្ដីត្រជាក់ចិញ្ចឹមផងដែរមនុស្សកោតឆ្នាំជូតគឺនិយាយស្ដីມັນញញើតញញើមទេគឺនិយាយដឹកដាច់ខាតតែម្ដង ហើយជាទីចូលចិត្តនៃអ្នកផងតੰពួងពិសេសអ្នកដែលធ្វើកម្មនេះធំធំពេលខ្លះក៏ស្ដាប់តាមយោបល់របស់អ្នកដតីម្ដងម្កាលក៏ប៉ុន្តែច្រើនយកគំនិតខ្លួនឯងជាធំមនុស្សឆ្នាំជូតណាហើយធ្វើការចូលចិត្តដឹកមុខគេតែពេលខ្លះមនុស្សឆ្នាំជូតក៏មានកំហុសខុសឆ្គងខ្លះដែរដោយសារតែធ្វើទៅតាមចិត្តគំនិតខ្លួនឯងគោរពតាមការសម្រេចចិត្តរបស់ខ្លួនឯងហ្នឹងខ្លាំងពេកមនុស្សឆ្នាំជូតជាមនុស្សដែលមានนิสัยពេញចិត្តនឹងរឿងស្នេហាមានការរវើរវាយខ្លះដែរ ហើយចូលចិត្តអន្លងលួចជាមួយនឹងអតីតកាលតែជាប្រភេទមនុស្សដែលស្មោះមានមីនៈមានការអត់ធ្មត់នៅក្នុងការស្រាវជ្រាវរៀនសូត្រហើយឧបសានៅក្នុងការសិក្សាស្រាវជ្រាវណាស់មនុស្សឆ្នាំជូតជាមនុស្សដែលអភ័ព្វມັນងើយពឹងសាច់ញាតិបងប្អូនឲ្យជួយជំរុញចែកបានទេគឺប្រឹងដោយកំឡុងវាឈាមខ្លួនឯងតដាប់តដូសដោយម្នាក់ឯងតែទោះបីជាពឹងពាក់បងប្អូនមិនបានតែ អាចពឹងពែកអ្នកដតីជាមិទ្ធភៈឬក៏អ្នកដតីដែលមិនមិនជាសាច់ឈាមរបស់ខ្លួនទៅវិញជាមនុស្សមានបនកសលចោលចិត្តដកចិត្តដោះទុកជនដតីទាំង lain ាមានសក្តីសំដោះប្រុសប្នៃទៅដល់មនុស្សមនីទាំង lain ាដែលកំពុងមានទុកចោលចិត្តឈឺឆ្អែលជួយយកអាសាគេមិនរឹសមុខមនុស្សឆ្នាំជូតនេះមានសមត្ថភាពរោគប្រាក់ ប៉ុន្តែច្រើនតែក្តៅកាហាយជាមួយនឹងមនុស្សភេទតុយគ្នាមនុស្សឆ្នាំជូតនេះច្រើនតែឈឺអណ្ដាតឈឺមាត់និងឈឺថ្មិញឬក៏រៀងអសកម្មផ្នែកប្រព័ន្ធផ្លូវអាហារនៅចំណិតណាមួយមនុស្សប្រុសស្រីណាដែលកើតឆ្នាំជូតគឺជាមនុស្សដែលមានចិត្តអង្អាចក្លាហានมุห์มុតហ៊ានសម្រាប់ការងារអ្វីៗបានដោយខ្លួនឯងមិនចាំបាច់ពឹងអ្នកដទៃគ្រាន់តែច្រើនតែធ្វើគុណបានតោះមកវិញ មនុស្សប្រុសស្រីណាកើតឆ្នាំជូតនេះទៅណាមានគេរាប់អានចោមរោមរាប់អានច្រើនស្រឡាញ់ចូលចិត្តច្រើនបើសិនជាធ្វើការរិះគាໄວមិនត្រែងធំធំស្រឡាញ់រាប់អានមនុស្សប្រុសស្រីណាដែលកើតឆ្នាំជូតកើតខែ5ខែ11ខែ6ខែ12ខែ8ជាមនុស្សដែលមានចុកវេស្នា មានបញ្ញាពੂੰងខ្ពស់ឆ្លាតវៃរកស៊ីចំនួនជួញដូរប្រសើរអ្នកផងទាំងពួងឆ្លាញ់រាប់អានច្រើនមានគេឲ្យលៀបច្រើនជារឿយរឿយមនុស្សប្រុសស្រីណាដែលកើតខែ7ខែ1ខែ9ខែ3ខែ10មនុស្សប្រុសស្រីណាដែលកើតនៅក្នុងខែទាំងនេះជាមនុស្សច្រើនអាចพบចិត្តកាករឹងរុះមានចិត្តក្តៅក្រហាយក្នុងខ្លួនរកស៊ីតាំងតៃបំផុតមនុស្សឆ្នាំជូតកើតថ្ងៃច័ន្ទ លល្អគួសសម្មានអ្នកផងឆ្លាញ់រាប់អានច្រើនមនុស្សឆ្នាំជូតដែលកើតថ្ងៃអង្គារមានចិត្តរឹងរូសមានញាច្រើនអភ័ព្វព្រួយច្រើនទុកភ័យច្រើនមនុស្សឆ្នាំជូតដែលកើតថ្ងៃពុទ្ធជាមនុស្សសម្បូររឿងរ៉ាវមានទុកទោសច្រើនដោយសារមាត់របស់ខ្លួនឯងមនុស្សដែលកើតឆ្នាំជូតកើតថ្ងៃព្រហស្បតិ៍លល្អគួសសម្មានលៀបហោចចូលច្រើន មនុស្សកើតឆ្នាំជូតកើតចំថ្ងៃសុខល្អមានទ្រពសម្បត្តិបោឬបោមនុស្សកើតឆ្នាំជូតកើតចំថ្ងៃសៅល្អណាស់នឹងមានបុណ្យស័កធំមានអ្នកផងស្រឡាញ់រាប់អានច្រើនមនុស្សកើតឆ្នាំជូតចំថ្ងៃអាទិត្យអភពណាស់មានគេចូលចិត្តនិយាយដើមគេនិយាយល្អចំពោះមុខនៅក្រៅនិយាយអាក្រក់មនុស្សប្រុសស្រីដែលកើតឆ្នាំជូតនាមជាសັດកណ្ដោលពងទេវតាប្រុសធិបទឹកនេះ ចរើនតែជាបកគលដែលមានចិត្តក្លាហានតែចរើនតែធ្វើគុណបានទុះនេះតែម្ដងតែមានបាបកម្មមួយគឺធ្វើឲ្យអ្នកដទៃនិយាយដើមពីក្រោយនេះនឹងគឺកិច្ចអត់ផុតទេមនុស្សឆ្នាំជូតអញ្ចឹងពិបាករោគមនុស្សទុកចិត្តពិបាកនឹងនិយាយថារាប់អានទៅណាក៏គេចូលចិត្តស្លាញ់ក៏ប៉ុន្តែពិបាកនឹងរោគមនុស្សជាទីទុកចិត្តមនុស្សឆ្នាំជូតមានអ្នកតាមបញ្ញាញឈ្នាននេះចរើនតែចូលចិត្តបង្កើតគោលដៅនឹងសុបិនធំៗពិសេសចរើនតែខ្លាយទៅជាអ្នកជំនួញ មានការតស៊ូក្រាញគ្ន iel តែធ្វើឲ្យវិញມັນអាចនឹងពឹងអ្នកតេជ័យឲ្យជួយបានទេជាប្រភេទមនុស្សនឿយបានផលពីកម្លាំងញើសឈាមខ្លួនឯងជាបុគ្គលដែលឧស្សាហ៍ព្យាយាមតែជាមនុស្សនឿយហត់ច្រើនចង់ចិត្តធ្វើការងារណាស់ដែលនឿយមុនសរណុកក្រៃបើធ្វើធ្វើដល់គោលដៅបានមិនធ្វើគឺដេកតែម្ដងមនុស្សឆ្នាំជូតនេះបើបើកក្រុមហ៊ុនមនុស្សឆ្នាំជូតឲ្យប្រយ័ត្នបុគ្គលិករកស៊ីចំនួនតូចធំ ឲ្យប្រយ័ត្នរឿងមនុស្សរឿងទៀបទゥសម្បល់ខ្មៅមានការបោកប្រាស់មនុស្សឆ្នាំជូតពិបាកនឹងរកកល្យាណមិទ្ធណាស់ច្រើនគេនិយាយដើមឲ្យប្រយ័ត្នអំពើមុនខ្មៅបោកត្រូវការពារទាំងខ្លួនឯងទាំងក្រុមគ្រួសារ ការ២អង្គើអំពន់មនុស្សប្រកស្រីណាកើតឆ្នាំជូតរកស៊ីតឯងល្អជាងរកស៊ីចូលហ៊ុនគ្នាព្រោះមនុស្សឆ្នាំជូតនេះពើកាងងារលឿនងៀកទៅដៃគូផ្សេងផ្សេងយឺតមនុស្សឆ្នាំជូតមើលឆ្ងាយតែអ្នកល្ទៃមើលខ្លីខ្លីមនុស្សឆ្នាំជូតលះតែមនុស្សផ្សេងផ្សេងទៀតសឹងដូចនេះបើរកស៊ីចូលហ៊ុនវាប្រទៀងគំរងឲ្យយឺតតែណាយឺតខាតលុយខាតពេលខូចអារម្មណ៍ខូចផ្លូវចិត្តខូចផ្នត់គំនិតមនុស្សឆ្នាំជូតគួររកស៊ីផ្នែកសុខភាពប៉ែតកំលក់ជីវិតសัตว์តែអាចបើក លូរបស់របរអេលិកត្រូនិកបច្ចេកវិទ្យាម្ចាស់ចំការផ្នែកកសិកម្មเติบរិទ្ធចំរើនទៅមុខមនុស្សឆ្នាំជូតកុំនៅក្បែរមនុស្សដែលប្រឆាំងនឹងកម្រិតរបស់ខ្លួនមនុស្សឆ្នាំជូតនេះកើតមកសម្រាប់ដឹកនាំគេដឹកមុខគេគិតច្រើនជាងគេគិតល្អិតជាងគេគិតលឿនជាងគេនិងធ្វើការនឿយហត់ជាងគេមនុស្សឆ្នាំជូតគឺចូលចិត្តយកអាសាគេមិនរើសមុខធ្វើគុណបានមកវិញទៅ